កម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ខ្ញុំយើងមានម្ហូបខ្លាំងមានមឹកអាំងមើលទៅទំនោរមែនទែនណាមឹកយើងនេះចាហើយនឹងសាឡាត់ឥឡូវយើងមានទឹកត្រីមួយទៀតតែនតែនតែនចាគឺមើលទៅគឺថាទំនោរមែនទែនណាមែនណាឥឡូវយើងចាក់វាពីលើពីព្រោះអីយើងច្រលក់ជុំវាយើងមិនបាច់ចាំបាច់ច្រលក់ទេយើងចាក់ស្រោចលើវាពីលើអូយមើលទៅអូយក្រណាត់ឃើញក៏ស្រក់ទឹកមាត់ដែរបងប្អូនចាវ៉ាវគឺថាតំណងឥឡូវចង់ដឹងថារសជាតិឆ្ងាញ់ប៉ុណ្ណាសាកជាមួយខ្ញុំទាំងអស់គ្នាចានេះឥឡូវមុនដំបូងយើងច្រលក់សិនណាគឺថារសជាតិឆ្ងាញ់មែនទែនវ៉ាវអាឥឡូវយើងថែមជាមួយសាឡាត់នេះសិនគឺថាឈ្ងុយរសជាតិអាំងតែម្ដងណាវ៉ាខ្ញុំញ៉ាំជាមួយសាឡាត់ស្រួយវ៉ាវបាទគឺថាទឹកវាឆ្ងាញ់មែនទេណាហល់បន្តិចមែនតែឆ្ងាញ់ណារសជាតិឆ្ងាញ់សាហាវថែមមួយទៀតនេះយើងញ៉ាំជាមួយកូនសាឡាត់គឺថានឹងស្រួយស្រាប់តែម្ដងតាមហើយចង់ញ៉ាំទៀតអ
Thôi rất chia đó mà em tầm mà đón tham mực dạng ăn đang cream cream á, bà này khác kia cho chặt cream này thì cho chặt ăn là mồm mồm đây nhóm, cho là cream. Tao nói chuyện đó em mình tên. Chuyện em mất tầm mặt đó. Chẳng mỏi sao thì bày cao lắm. Wow. Nhiệt, tôi thật tình hôn mình tên á. Rất chết ngay mình tên đi. Chà.